បាននេះទៅជាកោះសរសៃរបស់ខ្ញុំទៅមកទស្សនាអត់ទេអ
ើយហើយចៃអង្វាតដែរម្អាយអាកាសល្អហើយថ្ងៃហ្នឹងដាក់លុបគ្រឿងមកគេគ្រឿងហ្នឹងតាយពីដាក់សិនទៅដាក់សិនទៅគេទៅប៉ាចៃគេរៀនហើយសាទៅហើយហើយហើយអត់ទីយកហើយចូលចំកន្លែងเอ้ยนี่ไปทางไหนนะเอาวะทางตู้เยอะเร็วๆๆๆโอ้ตรงคนทางหมด